អ្នកធ្វើការពាក់ព័ន្ធទៅនឹងការលើកកម្ពស់វិស័យអប់រំនៅកម្ពុជាបានចាត់ទុកថាគ្រូបង្រៀនគឺជាឆ្អឹងខ្នងនៃគុណភាពអប់រំព្រោះពាក្យថាគ្រូបង្រៀនគឺមានអត្ថន័យធំធេងណាស់សម្រាប់ជំរុញការអភិវឌ្ឍវិស័យអប់រំព្រមទាំងជាមូលដ្ឋានគ្រឹះនៃការអភិវឌ្ឍធនធានមនុស្សសម្រាប់ប្រទេសនីមួយៗបេក្ខនារីពានរង្វាន់គ្រូឆ្នើមពិភពលោកព្រមទាំងជានាយិកាសាលាពិការភ្នែកនិងគរថ្លង់ភ្នំពេញថ្មីអ្នកគ្រូនាងផល្លាបានឲ្យដឹងពីមូលហេតុនៃការចាប់ផ្ដើមប្រឡូកអាជីពជាគ្រូបង្រៀនកុមារពិការភ្នែកនៅក្នុងអង្គការគ្រួសារថ្មីដូចនេះថាចូលប្រឡូកនៅក្នុងវិស័យអប់រំហ្នឹងគឺតាំងពីឆ្នាំ1986ចាក្នុងនោះគឺខ្ញុំជាគ្រូបង្រៀនសិស្សដែលពិការចាពិការទូទៅគឺយើងមានពិការភ្នែកមានកោថ្លង់មានពិការដៃជើងមានបញ្ហាសតិបញ្ញាចាគឺជាមួយគ្នាតែម្ដងចាដោយខ្ញុំធ្វើការនៅជំរុំជនភៀសខ្លួនខ្មែរថៃចាពេលនោះនៅឆ្នាំ1991ខ្ញុំក៏ធ្វើមិត្តភូមិវត្តមកនៅក្នុងប្រទេសកម្ពុជាវិញខ្ញុំក៏បានធ្វើការជាមួយនឹងអង្គការគ្រួសារថ្មីដោយសារតែនៅឆ្នាំ1991ពេលនោះគឺក្នុងប្រទេសកម្ពុជារបស់យើងនឹងស្រាប់ហើយថាការអប់រំសម្រាប់កុមារពិការគឺមិនទាន់មានទេចាដូច្នេះអង្គការគ្រួសារថ្មីក៏ចាប់ផ្ដើមដំណើរការនៅកម្មវិធីគាំពៀរចាទោះជាការប្រឡូកអាជីពជាគ្រូបង្រៀនជា20ឆ្នាំមកនេះមានការលំបាកច្រើនក្តីតែអ្នកគ្រូនាងផល្លាមិនធ្លាប់គិតបោះបង់អាជីពនេះនោះឡើយទោះបីជាមានការលំបាកយ៉ាងណាក៏ដោយក៏នាងខ្ញុំគឺនៅតែតាំងចិត្តចាប់អាជីពជាគ្រូបង្រៀនហេតុអីបើយើងម្នាក់គិតថាការងារនឹងលំបាកយើងបោះបង់ចោលគឺយើងអត់ទទួលបានជោគជ័យទេការងារអ្វីក៏ដោយបើយើងមិនព្យាយាមយើងមិនតស៊ូយើងមិនអាចទទួលបានជោគជ័យទេចាតើតើយើងថាទោះបីលំបាកយើងរកចំណុចខ្វះខាតឃើញគឺយើងត្រូវកែអាចំណុចខ្វះខាតហ្នឹងកែបញ្ហាហ្នឹងដើម្បីធ្វើម៉េចឲ្យទទួលបានជោគជ័យបើសិនណាជាយើងជួបការលំបាកហើយយើងរៀនថយគឺទៅដល់ណាក៏មិនទទួលបានជោគជ័យដែរហើយសិស្សពិការក៏គាត់ពេលហ្នឹងគឺគាត់ត្រូវការឱកាសដើម្បីឲ្យយើងជួយគាត់ហើយបើយើងដកថយគឺគ្នាអត់មានឱកាសសម្រាប់ទទួលការអប់រំនេះបេក្ខនារីពានរង្វាន់គ្រូឆ្នើមពិភពលោកអ្នកគ្រូនាងផល្លាក៏បានសង្កត់ធ្ងន់ថាពាក្យថាគ្រូគឺមានអត្តន័យធំធេងណាស់ព្រមទាំងមិនអាចខ្វះបានឡើយនៅក្នុងការជំរុញវិស័យអប់រំនៅក្នុងបណ្ដាប្រទេសនីមួយៗឲ្យរីកចម្រើនពាក្យថាគ្រូគឺជាគំរូចាគ្រូគឺជាគំរូទៅដល់សិស្សទូទៅចាមិនថាសិស្សពិការមិនថាសិស្សដែលធម្មតាទេគឺយើងធ្វើយ៉ាងម៉េចដើម្បីជាគំរូហើយយើងធ្វើយ៉ាងម៉េចយើងផ្ដល់ចំណេះដឹងទៅដល់សិស្សយើងធ្វើយ៉ាងម៉េចដូចថាផ្ដល់ទំនុកចិត្តទៅដល់សិស្សឲ្យទទួលបាននៅការសិក្សាដ៏ល្អចាគឺរៀនគឺឲ្យចេះចាគេថាចមាន3ចាគឺចូលចេះចប់ចាគឺយើងធ្វើយ៉ាងម៉េចឲ្យគាត់ទទួលបានការសិក្សាទាំងអស់គ្នាចាការសិក្សានឹងធ្វើម៉េចឲ្យគាត់ចេះហើយឲ្យគាត់មានគ្រឹះយ៉ាងល្អដើម្បីឈានទៅរកការងារធ្វើចាចាហើយមួយទៀតគឺថាកាត់បន្ថយភាពក្រីក្រក្នុងក្រុមគ្រួសារបើសិនណាជាប្រទេសយើងមានអ្នកចេះដឹងច្រើនគឺមិនងាយចាញ់បោកគេចាគឺគាត់មានចំណេះដឹងគាត់ចេះគិតគាត់មិនអាចដើរប៉ែឡែអាវ៉ាសែឬធ្វើអំពើផ្សេងផ្សេងនេះគឺតែគាត់រៀនចេះគឺមានចំណេះដឹងគឺគាត់អាចគាត់ចេះគិតចាគាត់ចេះគិតហើយគាត់អាចរកការងារធ្វើបានយ៉ាងស្រួលមកដល់ត្រង់ចំណុចនេះ
ក្រៅពីចង់ឃើញវិស័យអប់រំមានការរីកចម្រើននិងក្លាយជាអ្នកបណ្ដុះបណ្ដាលប្រកបដោយវិជ្ជាជីវៈដើម្បីជួយអភិវឌ្ឍធនធានមនុស្សហើយនោះគ្រូក៏មានបំណងធំបំផុតចង់ឃើញសិស្សរបស់ខ្លួនក្លាយជាពលរដ្ឋល្អនិងមានការរស់នៅក្នុងជីវភាពសមរម្យនេះបើតាមការបញ្ជាក់បន្ថែមពីអ្នកគ្រូនាងផល្លាបេក្ខនារីពានរង្វាន់គ្រូឆ្នើមពិភពលោកក្នុងអារម្មណ៍ជាការប៉ັດក្នុងអារម្មណ៍របស់ខ្ញុំផ្ទាល់តែម្ដងគឺខ្ញុំចង់ឃើញជាពិសេសអ្នកពិការមិនថាពិការភ្នែកមិនថាពិការកោត្រង់ឬពិការទូចង់បានថាឲ្យគាត់ទទួលបានចំណេះដឹងហើយទទួលបានការងារធ្វើដល់ល្អហើយចេះរស់នៅដោយឯករាជ្យម្ចាស់ការខ្លួនឯងនៅក្នុងសង្គមកម្ពុជារបស់យើងតែម្ដងចា៎ជាមួយគ្នានេះការឲ្យតម្លៃទៅលើទូនេតិរបស់គ្រូបង្រៀនគឺមានសារៈសំខាន់ណាស់នៅក្នុងការជួយលើកកម្ពស់វិស័យអប់រំព្រោះគ្រូជានិមិត្តរូបដ៏ល្អបំផុតសម្រាប់ការអភិវឌ្ឍវិស័យអប់រំនេះគឺជាសារសំខាន់ដែលបេក្ខនារីពានរង្វាន់គ្រូឆ្នើមពិភពលោកអ្នកគ្រូនាងផល្លាបានផ្ដាំផ្ញើទៅគ្រូបង្រៀនទាំងអស់សូមឲ្យគ្រូបង្រៀនទាំងអស់បើសិនណាជាយើងទៅថាមានឈ្មោះថាជាគ្រូបង្រៀនគឺយើងត្រូវតែមានមេនសិកាដើម្បីផ្ដល់ចំណេះដឹងនិងទំនុកចិត្តទៅដល់សិស្សចា៎ហើយក៏សូមឲ្យសិស្សទាំងអស់គឺថាត្រូវតែទទួលជាពិសេសមាតាបិតាសិស្សត្រូវតែបញ្ជូនកូនឲ្យបានទទួលការសិក្សាទាំងអស់គ្នាដើម្បីកាត់បន្ថយការអវិជ្ជានៅក្នុងសង្គមខ្មែររបស់យើងចា៎បេក្ខនារីពានរង្វាន់គ្រូឆ្នើមពិភពលោករូបនេះក៏បានជំរុញឲ្យមានការយកចិត្តទុកដាក់ចំពោះសារៈសំខាន់នៃការគាំទ្រគ្រូបង្រៀនលើកកម្ពស់វិជ្ជាជីវៈនៃការបង្រៀននិងលើកស្ទួយស្ថានភាពរបស់ពួកគាត់ដើម្បីឆ្លុះបញ្ចាំងពីតួនាទីដ៏សំខាន់របស់ពួកគាត់នៅក្នុងការកសាងធនធានមនុស្សទន្ទឹមគ្នានេះអ្នកគ្រូក៏បានសំណូមពរដល់គ្រូបង្រៀនទាំងអស់ស្វែងរកឱកាសដើម្បីអភិវឌ្ឍសមត្ថភាពរបស់ខ្លួនតាមរយៈការរៀនសូត្រពេញមួយជីវិតក្នុងគោលបំណងសម្រេចបាននូវជំនាញដែលគេត្រូវការសម្រាប់សតវត្សទី21នេះ។